ាញ់មែនឆ្ងាញ់អស់ចាអាត្មាព្រិចឃ្លាំងទាំងគូស្រវាំងចិនរំភើបញ័រខ្លាំងទាំងទាំងចង់បាត់ដំហាសູ້ទ្រាំមិនបានទេពេលទ្រាំមិនបានចង់អងអែលសពឋានរងតែឃើញមិនបានចិត្តហ៊ានស្រឡាញ់ខ្លួនទុនដៃទុនជើងលើស្នាយឆាបឈួរខ្លាចស្រីនាងមិនទទួលតាខ្ញុំបបួលហលនោណាហើយស្មានបើស្មានតែអូនមួយរលួយចិត្តហើយនិញក៏ធ្វើប្រងើយនិញក៏ធ្វើកំតើយអូនហើយកុំឲ្យឃើញជីស្រស់អ្វីម្ល៉េះផ្នែកខ្មៅស្រលដូចនៅឆ្នាំចៅរស្មីដូចពេជ្រសក់រលោងផ្កលខ្លួនមិញសងសាយសោះញញឹមម្ដងម្ដងដូចសម្លាប់ខ្ញុំសាច់គ្រូណែនបងចង្កេះរៀលស្ដួលសូមកុំឲ្យមាននរណាពេញចិត្តនាងដូចខ្ញុំឲ្យសោះឆ្ងាញ់មែនឆ្ងាញ់អស់ចាអាត្មាពេជ្រឃ្លាំងចាំគូស្រវាំងចិនរំភើបញ័រខ្លាំងទាំងទាំងចង់បាត់ដំហើមសູ້ទ្រាំមិនបានទេពេលទ្រាំបានចង់អងអែលសពថាគ្រាន់តែឃើញមិនបានចិត្តហ៊ានស្រឡាញ់លួនទុនដៃទុនជើងលើស្នាយថាឈួរខ្លាចស្រីនាងមិនទទួលតាខ្ញុំបបួលហលនោណាហើយស្មានបើស្មានតែអូនមួយរលួយចិត្តហើយនិញក៏ធ្វើប្រងើយនិញក៏ធ្វើកំតើយអូនហើយកុំឲ្យឃើញ